ខ្ញុំបាទសូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរសិអន្តធិធិវីមានអត្តបទព័ត៌មានមួយដែលមានចំណោះជើងថាមើលកាន់តែជិតឃើញពេជ្រវតីសារាវឌីកាន់តែស្អាតដោយទេពអសរជាការពិតណាស់កញ្ញាពេជ្រវតីសារាវឌីគឺជាបវរកញ្ញាតំណាងប្រទេសកម្ពុជាកាលពីឆ្នាំ2020កន្លងទៅនេះ ដែលទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងទាំងក្នុងនិងក្រៅប្រទេសមិនត្រឹមតែមានទេពកោសលសមត្ថភាពដើរមុខយ៉ាងស្ទាត់ជំនាញប៉ុណ្ណោះទេសម្រាប់របស់បវរកញ្ញារូបនេះស្រស់ស្អាតមិនធម្មតានោះឡើយជាពិសេសតារាស្រីរូបនេះមានកម្ពស់ខ្ពស់ស្រឡះសាច់ម៉ដ្ឋរលោងមុខមាត់ដូចមាលាកាំង មើលជ្រុងណាក៏ឃើញស្អាតដែរលើពីនោះវែនកាន់តែបាក់ស្រឹបស្រឹបទៅលើវតីតាមរយៈរូបប៉ុន្មានស្លឹកថតជិតជិតមើលឃើញកាន់តែច្បាស់ពីសម្រស់របស់នាងជាមួយគ្នានោះពេជ្រវតីស្រាវឌីមិនមែនស្អាតតែពេលមើលពីចម្ងាយនោះទេពូល គឺមើលកាន់តែជិតកាន់តែស្អាតរីឯសាច់មុខវិញរលោងស្រលស្រមោចតោងមិនជាប់ទេធ្វើឲ្យមហាជនផ្ទុះការសរសើរពេញបណ្ដាញអ៊ីនធឺណិតបាទហើយអត្ថបទព័ត៌មាននៃខ្ញុំបាទជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា